បើយើងទេសនាសម្រាប់ជាមួយនឹងព័ត៌មានត្រាថៃមិនត្រឹមតែពូកែសំដាយនោះទេតែត្រាត្រីទាំង3រូបនេះថែមទាំងមានអាជីពគឺជាត្រាសំដែងដ៏ល្អទីផងបើយើងទេសនាជាមួយនឹងព័ត៌មានតារាជាទូទៅនៅក្នុងនាមជាត្រាសិល្បៈមិនថានរណានរណានោះទេពីច្រើនពួកគេមិនមែនត្រឹមតែជំនាញសិល្បៈតែមួយមុខនៅក្នុងខ្លួនទេពួកគេម្នាក់ៗសុទ្ធសឹងតែមានជំនាញសិល្បៈច្រើនអាចនិយាយបានថាចាប់ពីពីឡើងទៅដែលមានអ្នកខ្លះអាចថាក្រៅពីជំនាញក្នុងអាជីពជាត្រាសម្ដែងពួកគេគឺមានសមត្ថភាពខ្ពស់នៅក្នុងការដើរបង្ហាញម៉ូដឬក៏ច្រៀងរាំបានយ៉ាងពិរោះមិនចាញ់តារាចម្រៀងអាជីពផងដែរជាក់ស្ដែងងាកមកមើលត្រាហើយស្រីកំពុងមានប្រជាប្រិយភាពទាំង3រូបនេះវិញម្ដងហើយពួកគេទាំង3មិនត្រឹមតែទទួលបានការស្រឡាញ់និងកោតសរសើរពីសំណាក់មហាជនពីសមត្ថភាពទេពកោសលសម្ដែងរបស់ពួកគេតែប៉ុណ្ណោះនោះទេពួកគេបានធ្វើឲ្យមហាជនក៏ដូចជាទស្សនិកជនគ្រប់គ្នាមានការចាប់អារម្មណ៍ចំពោះសមត្ថភាពនៅក្នុងការច្រៀងរបស់ពួកគេថែមទៀតផងលើពីនេះពួកគេថែមទាំងបានបញ្ចេញនៅបទចម្រៀងផ្ទាល់ខ្លួនយ៉ាងពីរួចក្រអួនក្រអៅគួរអសរសើរផងដែរបាទទីមួយនេះគឺត្រាកណ្ដាល YouTube ផ្ទាល់ខ្លួនរបស់ផលិតកម្មធំមួយរបស់ប្រទេសថៃដែលមានចំនួនអ្នកបាទ Subscriber នោះរហូតដល់16លានអ្នកបាទបង្ហោះនៅបទចម្រៀងមួយបតដែលនឹងបានច្រៀងរួមជាមួយនឹងតារាចម្រៀងប្រុសលោក2យ៉ាងណាមិញបទចម្រៀងមួយនេះពិតជាពីរោះមានភាពរ៉ូមែនទិកនិងស័ក្តិសមទៅនឹងសម្លេងរបស់អ្នកពីរខ្លាំងមែនទែនបាទអញ្ចឹងជាពិសេសគឺជាតារាសម្ដែងដ៏ល្បីប្រចាំប្រទេសថៃហើយថែមទាំងជាតារាចម្រៀងទៀតហើយជាពិសេសគឺទទួលបានការគ្រប់គ្រងច្រើនមែនទែនមកជាមួយនឹងកញ្ញាតៅណាតាភុងបាទអញ្ចឹងមិនមែនតែត្រាសម្ដែងទេបាទជាត្រាចម្រៀងទៀតបាទនៅក្នុងបាទបទចម្រៀងមួយបទពិតជាទូបានបាទការគ្រប់គ្រងច្រើនមែនទែនបាទអញ្ចឹងនេះគឺជាបទចម្រៀងរបស់កញ្ញាតៅផងដែរគាត់បានសម្ដែងខ្សែភ្លុនហើយនៅក្នុង channel បាទ Gmail ដែលមានការបាទ subscriber រហូតដល់16លានអ្នកបាទនៅក្នុង channel GMM Grandmy Official ផងដែរបាទយើងចូលមកដល់ទី2តារាសម្ដែងស្រីយ៉ាយ៉ាកាលពីឆ្នាំ2017កន្លងទៅថ្មីនេះតារាស្រីដែលប្រពន្ធទៅដោយទេពសរនិងសម្រស់រូបនេះបានបញ្ចេញនៅសមត្ថភាពច្រៀងរួមដល់អស្ចារ្យរបស់ខ្លួននៅក្នុងបទចម្រៀងមួយបទដោយច្រៀងរូបគ្នាជាមួយនឹងតារាប្រុសរ៉េបលោកដាប៊ូយវេកាប់នូបទចម្រៀងមួយបទនេះពិតជាល្បីទទួលបានការគាំទ្រយ៉ាងពេញទំហឹងពីសំណាក់មហាជនបាទនេះគឺជាសម្រស់របស់យ៉ាយ៉ាជាពិសេសយ៉ាយ៉ាទទួលបានការបាទគាំទ្រច្រើនជាងត្រាផ្ទៃផ្ទៃទៀតហើយដោយសារតែសមត្ថភាពបូករួមជាមួយនឹងសម្រស់និងបាទរូបរាងដ៏ស្រស់ស្អាតរបស់យ៉ាយ៉ាដែលធ្វើទីសាររបស់យ៉ាយ៉ាអាចឆក់បាទគឺរហូតដល់ក្រៅប្រទេសទៀតបាទអញ្ចឹងនេះគឺជាហេតុផលដែលសមត្ថភាពរបស់យ៉ាយ៉ាគឺមានហើយយ៉ាយ៉ាក៏គាត់បានច្រៀងបទចម្រៀងជាមួយនឹងតារារ៉េបបាទតែលោកមានឈ្មោះថា The Boy Way ហើយពិតជាទទួលបានការបាទគ្រប់គ្រងដែរបាទយើងចូលមកដល់តារាសម្ដែងស្រីកញ្ញាពូរ៉ាណិតនាងបានបញ្ចេញនៅសមត្ថភាពច្រៀងរបស់ខ្លួនជាមួយនឹងសម្លេងយ៉ាងពិរោះស្រទន់បទចម្រៀងថ្មីដែលមានចំណងជើងថា Youngster ដែលបានបញ្ចេញជាផ្លូវការកាលពីថ្ងៃ30ខែឧសភា2019ថ្មីថ្មីនេះផងដែរបាទនេះគឺជាតារាសម្ដែងស្រីបាទកញ្ញាបារ៉ាណិតហើយជាសេះសម្រស់មកគឺស្អាតមែនទែនហើយគាត់ក៏បានបញ្ចេញបទចម្រៀងរបស់កញ្ញានៅក្នុងបណ្ដាញសង្គមនានាផងដែរទូបានការចាប់រំមកច្រើនលឹះលុបមែនទែនបាទចឹងសង្កេត
bà chủng điên bì xanh xanh khả nế bà mình tha tay bà rõ tới bà xung phim này đi có quát ai bà chắc ra này đặc là tới quát chế bà sponsor tới chế bằng hành mốt chia ra chùm riêng chia ra chúng nhà và ra nịch phòng này bà này kia chưa rút riêng rồi bà nhà bà cứ xa mệt tên là bê đại sĩ viện bà tập tay anh luôn chia sơ bà sẽ còn trở lại phòng này dương châu bò miền ra khu đây lì miền hấu bần tộp vì bàn mình chọc thì để kết chỉ dự thí triêm nâng chọc bình chăng sai vì dân thamay phòng đài bà tết này chúng mình bò miền của đây các vị trái tì bà bì ủ sĩ phí khăn lõng từ thamay trách này bò miền bà chụp rây phía bà lục lì miền hấu bàn mình chết hà rút kết năng miền bò miền nâng nông sai vì dân thamay đài chỉ sản đài ở bò này đi phốn đó là bởi chú mua cứ kim insert bà bắn tóc bì ban mình cho phê rì kết chỉ dự thí rì dạp bì bì chân nam rùi bà kết mực đo lần phên đi mì rì dạp bì chương phí khai thật hai hai xa dưỡng mây rô bò lục lì mình hô có chật nâng rùi rõ triêm nâng chạp bình chăng nê khăn ông phê chạp chạp khám mục mì khai đài phá lật tích có khám hôn hà vá phí chơ ban bà kát thà nè nì bôn lục kim เอ็นสุกบานกระปงตายทกาขนงกุมโรงเรืองบันทอบระบอหนึ่งมิ้นชมูธาเด็กคิงหายใจเรืองนู้ลิมินโฮตระบานเจริญเอาทัวจิตตัวไอ้เพราะชิมวยหนึ่งบ่าตัวไอ้ใส่ในขนงเรื่องโกบินคิมโกอันบ่าทางผลตะกอบกรมฮ้นบานดังลังถานี่คือเชลล์ที่ปีหายได้ปุกเกบานสากาชมวยหนึ่งนี้บรรทบปีเรื่องลิมิทโฮคือชีสละปะมันแน่ได้ปูยืมบามีนตุนกชัดเหลืองมันได้ตังออกเนี่ยหนึ่งเคยปีเพียบจากต้มหนึ่งปัจจัยเกตเตสมัยไม่ระบาดหลกลีมินโฮของได้ซึ่งตุสนาชวนหนึ่งรูปเพียบในขนมแซบจนได้หนึ่งเตรียมจะบรรจังในขนมปีชับชับของมุลีของได้ว่าตุสนาดูต่อเติม